អេដែរ អេពូស្រស់ ពូស្រស់ឯង វីដេអូពូស្រស់ឯងឃើញតែរើសដួងដល់ហើយពូស្រស់ ហើយដល់ពូស្រស់ហ្នឹងគ្មានការងារអីក្រៅពីការចិញ្ចឹមដួងទេ។ អញ្ចឹងបានតែចង់ថាប្រាប់ពីបងប្អូនទាំងអស់គ្នា ក្រៅពីការចិញ្ចឹមដួងហ្នឹង ខ្ញុំកាត់សក់ អញ្ចឹងវាចែកដាច់ពីគ្នា ហើយរាល់ពេលដែលខ្ញុំធ្វើហ្នឹងក៏អត់ប៉ះពាល់ដល់ការងារខ្ញុំដែរ។ អញ្ចឹងគ្រាន់តែយើងលាយឡំជាមួយចំណី ហើយយើងយកដាក់កន្លែងណាដែលយើងត្រូវទុកដាក់វា ហើយយើងចាប់តែរាប់ថ្ងៃ តាថ្ងៃណាដែលយើងត្រូវចាប់ដួងអញ្ចឹងណា។ ហើយដល់ពេលដែលយើងចាប់ដួងហើយបងប្អូនអី បបពីស្រស់ហើយ ហើយដួងឲ្យកើតមកម៉េះ គ្រាន់តែធ្វើអញ្ចឹងសោះ ហើយខ្ញុំថាដែរ អេបើខ្ញុំមិនចំបងប្អូនទាំងអស់គ្នាថាវាចេះតែរមិច តែចំទៅក៏លោទៅបានធូធាអីចឹងទៅ មានលុយមានកាក់អីគ្រាន់ចាយអីនេះអាយប្រចាំថ្ងៃ ហើយប្រាក់ចំណូលអញ្ចឹងទៅបានបន្តិចបន្តួចអីចឹងទៅបងប្អូន។ បាទ ហើយបើសិនជាបងប្អូនចង់ចេះដូចខ្ញុំថាហ្នឹង ខ្ញុំមិនកណ្ដាញ់ទេបងប្អូន បាទ ឲ្យបងប្អូនមកចិញ្ចឹមអស់គ្នាបងប្អូន។ បាទ អេបាទ។